ខ្ញុំអ្នកបុកគ្រឹះខ្ញុំអ្នករែងថ្មខ្ញុំអ្នកជីកតម្រង់ខ្ញុំវាយត្រង់សេទាំងអស់តាំងពីថ្ងៃក្រុងពលានទៅដល់ថ្ងៃលើងកសទៅដល់ថ្ងៃលើងកសខ្ញុំទៅតកែវ អូ អត់បានធ្វើទេបើកលុយមកធម្មតា មកលុយធម្មតា បាទប៉ុន្តែបងទៅបង្ហាត់ខ្ញុំគេឲ្យខ្ញុំមួយថ្ងៃ30000ទេ អូ គេបងឲ្យបានថ្លៃគុណជាងទេបងយកមកបង្ហាត់អាអង្គយកទៅចាប់ផ្ដានធ្វើមង្គលនៅឯនោះ នៅណែ នៅឯខាង ផ្ទះ ទេសចា ចាម បាទគាត់បង្ហាត់ណាបងប្អូន ចាក់ចាក់ តែគាត់ឲ្យតម្លៃធូរទេចាប់បានហើយពេលគាត់ទៅផឹកផ្ទះយើងគាត់ប្រាប់4 បាទ អូ គេខ្ញុំមកបុកជើងចាប់សុកស្មើអស់ពេលដល់គេឡើងអសរៀបអត់ធ្នឹមឡើងសម្រាប់វាយពុំក្វាក់ខ្ញុំដល់គេវាយគេវាយពុំហើយហើយគេចាក់ជើងឡើងអសខ្ញុំទៅតកែវអូគ្នាខ្ញុំឈឺ អូគេណែឲ្យធ្វើឈឺសានោះ បាទប៉ុន្តែថាបុកជើងខ្ញុំបាននឹងជាថាចេះនៅតិចតិចទៅមកចាំប្រាប់បងក្បួនកែងស៊ីកែងនេះមិនផ្ទះចំហុំមិនមិនតំណាក់ជើងមិនគេតខ្ញុំអស់ចូលមិនមិនគេថាខ្លាំងខ្លាំងណាស់ បាទ ផ្ទះការពិតអារឿងពុំរឿងអីណាអូនបញ្ហានេះខ្លាំងខ្លាំងអាស៊ីកែងទំហំផ្ទះរឿងដីចែកគ្នាលវិញប្រមាណអីប្រមាណ បាទ ចម្ងាយប្រវែងហើយស៊ីកែងគេគេមានដូចយើងយើងយើងប្រើផ្ទះនេះយើងប្រើអាខ្នាត3ជើងទា4ជើងទាគេទេរត់តែខ្សែមួយកម្រំផ្ទះពឹបទាញខ្សែកែងពឹបម៉ែត្រអុយលងអស់ចែក អូ ខ្ញុំថាអូវងជៀនប្រាប់អស់គឺអង្គុយមើលមកយើងឲ្យវាយយើងប្រាប់ចេញចេញស្ទងទឹកមកចប់សក់ស្វែងអស់ចេះយើងមិនយើងមិនយល់តិចតិចមិនបងបើតាំងពីតាំងពីថ្ងៃក្រុងពលីគឺខ្ញុំឡើងបុកជើងខ្ញុំជីកជើងជីកាជីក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  អូ ទៅដល់ថ្ងៃគេឡើងសគេវាយពុំឡើងសបានខ្ញុំអត់ដឹងប៉ុន្តែជើងអីខ្ញុំនឹងកាត់ទាំងអស់កញ្ច្រែងអីខ្ញុំនឹងតម្លាក់កញ្ច្រែងយើងគេថាអានេះខ្លាំងទៀតតែទុនអានេះឲ្យអូនដួលហើយមិនភ័យទេតែតែកញ្ច្រែងរៀងបានស្អាតមកលុងទីជាបានជ្រៅចាក់ឡប់លែស្ដាយសំងហ្នឹងទៅ អូ កូនចៅកូនពួកគេញ៉ឹម បងគាត់ធ្វើប៉ុណ្ណឹងខ្លាំងណាស់នៅផ្លិតស្ទៀតអាផ្ទះកលែងនៅនោះប្រេះតែ ទាំងជៀនធ្វើ អាផ្ទះតែអង្គធ្វើមុននេះចាក់ជើងរួចចាក់ជើងរួចបានយកជើងអាចាស់ទៅដាក់ នៅ នៅខ្ទង់នៅជាងការ អូ អាលែងធ្វើមូថៃហ្នឹង បាទ អក្សរ15ហ្នឹង បាទ មិនធ្វើដូច4ជាងទៀតហ្នឹងប៉ុន្តែគិតគិតវាយហ្នឹងប៉ុណ្្នឹងសាបទៅបណ្ណាបើផ្ទះនៅជីកស្រះខាងខាងណានិយាយថាមិនស្រុត ត្រូវហើយ បឿគេថាគេធ្វើត្រូវហើយតែដោយសារជីកស្រះខាងខាងស្រុតទេដីចាក់ថ្មីហើយជីកស្រះខាងខាងទៀត អឺចាប់ហើយចា ពេលអមងទៅកែកូនគេស្ទូចឡើងស្ទូចឡើងបុកពិសាថ្មីព្រមផ្ទះគេវិញទៅទិញបឿដាក់វិញទៅ ទីក្បឿងដាក់គេ គេជាអ្នកទិញដាក់តែពូម៉ាក់គេដល់នឹងមិនមិនគេអត់អស់លុយទៅដល់យើងយកតែកម្លាំងទៅ2អ្នក3អ្នកធ្វើ2ថ្ងៃ3ថ្ងៃទៀត អូ ខ្ញុំដឹងថាប៉ុណ្ណាបងជាប៉ុណ្ណាទៅផ្លិតស្នៀតហើយ4បុកហើយចាំយកជើងបើបងទេគេចាក់លុកលេចឹងគេចាក់លុកលេទេគេមិនអត់តែធ្វើសាមញ្ញទៅមានបុកយកដេករៀងដេករៀងអីណាបង អូ ទីខ្ញុំឲ្យស្មានណាទេខ្ញុំយកប្លុកលេធម្មតា អត់ចាក់ធ្នឹម អត់ចាក់អីទេ អូចឹងបានត្រុត ធ្វើធម្មតាទៅអត់មានដេកមិនអីទេអាផ្ទះលែងនោះណាអាផ្ទះសាមញ្ញទេប៉ុន្តែវាគាត់គិតស្មានអាសាមញ្ញហ្នឹងពិបាកគិតបាន បាទ គេធ្វើផ្ទះធំធំគេធ្វើអូគៀនខ្លាំងទឹកដៃគិតចាស់ណាតែទឹកដៃគិតចាស់គេអិនស៊ីញើវិស្វករអីគេគិតចាស់ គេមិនយកទេយើងគេយកអានសញ្ញា គេយកហើយអិនស៊ីញើមិនដែលស្គាល់កាន់តែព្រាផងដូចខ្ញុំធ្វើបឹងរូបគល់ផងខ្ញុំតោងរោវើសកែងវើសកែកទាញខ្នាតអីមានរោតាក់ទាញណាគេមានគេមានមីចឹង បាទ ក្រុងប៉ូលីសហើយចាំបើមីចឹងខ្ញុំផឹកបានផឹកខ្ញុំមីចឹង អត់ឈ្នះមីធំទេ ហេបងអើយមកទៀតមកទៀតគឺឡើងនេះណត់ដែលធ្វើអីសោះដេកក្របដេកក្របចាំទៅផឹកមិនគិតនឹងខ្លាំងបើថាធ្វើការហត់អីទៅផឹកមិនគ្រូទេគេគេមានធ្វើអីបងគេទៅលុយស្អាតអត់គេទៅទៅទៅគេចុះទៅឡើងក្រុងប៉ូលីសហើយវើកែងហើយជីកលុងបានស្មើណាស់ហើយមួយខ្ញុំ បាទ បើ